រាល់ថ្ងៃនេះមានសង្គ្រាមនៅអ៊ុយក្រែនមនុស្សជាច្រើនបានស្លាប់មានជនភៀសខ្លួនរាប់លាននាក់ប៉ុន្តែរាល់ថ្ងៃនេះវាក៏នៅមានសង្គ្រាមធំលាក់មុខមកលើមនុស្សទូទាំងពិភពលោកដែរវាគឺជាសង្គ្រាមព័ត៌មានហើយយើងទាំងអស់គ្នានេះហើយគឺជាជនរងគ្រោះបងប្អូនធម្មតាធម្មជាតិរបស់មនុស្សយើងគឺតែងតែចាំជឿទៅលើមនុស្សដទៃហើយមិនដែលគិតថាគេកុហកនោះទេប៉ុន្តែមិននឹកស្មានសោះថាគេបែរជាកុហកសង្គ្រាមព័ត៌មាននេះវាចាប់ផ្ដើមកើតមានឡើងចាប់តាំងពីឆ្នាំ2010រហូតមកដល់សព្វថ្ងៃរវាងប្រទេសប្រជាធិបតេយ្យសេរីនិងប្រទេសផ្ដាច់ការតើបងប្អូនភ្លេចហើយឬនៅតើប្រទេសណាដែលប្រកាសប្រាប់មួយពិភពលោកនិងអង្គការសុខភាពពិភពលោកថាគ្មានកូវីដ -19 ឬកូវីដ -19 វាមិនឆ្លងពីមនុស្សទៅមនុស្សឥឡូវនេះដោយសារតែការកុហករបស់ប្រទេសហ្នឹងវាបានធ្វើឲ្យមនុស្សស្លាប់ដោយសារតែកូវីដ -19 មានចំនួន6លានជាងអ្នកទូទាំងពិភពលោកតើបងប្អូនភ្លេចហើយឬនៅតើប្រទេសណាដែលប្រាប់មួយពិភពលោកថាមិនលុកលុយឲ្យក្រែនទេមិនលុកលុយឲ្យក្រែនទេតើបងប្អូនដឹងទេថាប្រទេសខ្លះគឺកុហកយើងនៅនឹងមុខតែម្ដងវាពិបាកនឹងគួរឲ្យជឿណាស់ថាគេហ៊ានកុហកបែបហ្នឹងជាពិសេសប្រទេសនោះគឺជាប្រទេសធំមួយទាំងមូលដែលមានប្រជាជនរាប់រយលាននាក់ឥឡូវនេះខ្ញុំសូមលើកយកឧទាហរណ៍ខ្លះមកប្រាប់រុស្ស៊ីបានប្រាប់មួយពិភពលោកថារុស្ស៊ីមិនបាញ់មីស៊ីលឬក៏ទម្លាក់គ្រាប់បែកទៅលើផ្ទះប្រជាជនធម្មតាមន្ទីរពេទ្យឬកន្លែងណាដែលមិនតាក់ទងជាមួយនឹងកន្លែងយោធាអ្វីទេឥឡូវនេះបងប្អូនគ្រាន់តែមើលឃ្លីបទាំងអស់នេះទៅតើបងប្អូនជឿទៅលើអ្នកណា What their soldiers are doing in Ukraine But where's the honor in bombing a children's and maternity hospital in a city that's surroundedNo patients were reported killed in this attack, but pregnant women were among those who were helped out of the building. Ukraine called it a war crime and says children are still trapped back in Mariupol. The crater next to the hospital gives an idea of the sheer size of the bomb dropped in the center of the city. Bodies here are being laid to rest in mass graves, hearkening back to wars Europe thoughtរុស្ស៊ីបានប្រាប់ប្រជាជនខ្លួនឯងទូទាំងប្រទេសថាមិនមានសង្គ្រាមជាមួយនឹងអ៊ុយក្រែនអ្វីទេតែពេលបងប្អូនតាមដានព័ត៌មានទាំងអស់ហ្នឹងនឹងឃើញឃ្លីបវីដេអូទាំងអស់នេះបើវាមិនហៅថាសង្គ្រាមតើវាហៅថាជាអ្វី A huge blast in the center of Ukraine's second largest city. Look at the destruction in Kharkiv, which is about the size of Philadelphia.នេះគឺជាឃ្លីបវីដេអូរបស់ប្រជាជនរុស្ស៊ីធម្មតាពេលពួកគេបានឃើញរូបថតពីអ៊ុយក្រែនបញ្ជាក់ថាមានសង្គ្រាមពិតប្រាកដពួកគេក៏បានបដិសេធថាទេខ្ញុំមិនជឿទេរុស្ស៊ីមិនធ្វើបែបហ្នឹងដាក់អ៊ុយក្រែនទេកុំមកកុហកយ៉ាសពូទីនយ៉ា хочу вам показать нет я за путина я поняла даже не буду смотреть фотографии ну вот вот это вот ничего этому не я города Харьков Киев нет ну расскажите о своей позиции я за путина я во всём за него да Киев никто не бомбит я этому не верю Да вообще я считаю, что Путин, наверное, умный человек и знает, что делает. Поэтому у меня нет какого-то негатива к этому. Значит, так надо. Путин такого не мог сделать. Напасть на Украину, тем более. Зачем нападать, если там наши жители живут? Наши все там, Украина, Белоруссия. Но это же произошло. Почему? Не знаю, по новостям другое говорят. Я не слышу, что Путин ввел войска специально для войны. Это Зеленский все делает. នេះគឺជាឃ្លីបវីដេអូរបស់ប្រធានាធិបតីពូទីនដែលបាននិយាយថារុស្ស៊ីលើកទ័ពនេះគឺទៅដើម្បីបង្ក្រាបប្រធានាធិបតីអ៊ុយក្រែនដែលជាពួកណាតស៊ី Не позволяйте неонацистам и бендеровцам использовать ваших детей, ваших жён и стариков в качестве живого щита.Берите власть в свои руки. Похоже, нам с вами будет легче договориться, чем с этой шайкой наркоманов и неонацистов, которая засела в Киеве и взяла в заложники. នេះគឺជាឃ្លីបវីដេអូរបស់ប្រធានាធិបតីអ៊ុយក្រែនដែលប្រជាជនអ៊ុយក្រែនបោះឆ្នោតឲ្យគាត់បានជាប់ជាប្រធានាធិបតី TV to being one in real life.This is the moment Volodymyr Zelensky, the new president-elect of Ukraine, found out that he'd won.
ៅក្នុងឆ្នាំ2019គាត់បានឈ្នះ 73% ចំណែកឯបកជ្រុលនិយមនៅអ៊ុយក្រែនដែលស្អប់រុស្ស៊ីវិញទទួលបានតែ 2% ទេនេះវាបានបង្ហាញថាពួកអ៊ុយក្រែនមិនមែនជាពួកណាត់ស៊ីអ្វីទេម្យ៉ាងទៀតប្រធានាធិបតីអ៊ុយក្រែនសេលិនស្គីដើមកំណើតដូនតារបស់គាត់គឺជាជនជាតិជ្វីបទេតែពួកណាត់ស៊ីស្អប់ចង់សម្លាប់នៅក្នុងសង្គ្រាមលោកលើកទី2តែពូទីនបែរជាមកចោទថាគាត់គឺជាពួកណាត់ស៊ីនេះគឺវាផ្ទុយសុទ្ធសាធពីអ្វីដែលប្រធានាធិបតីពូទីនបានចោទប្រកាន់до Украины. Залишився четвертий брат, той час він був на фронті. Він повернувся живим. Пройшов Другу світову війну, зробивши внесок у перемогу над нацизмом та людононенависницькою ідеологією. Через 2 роки після війни у нього народився син, а через 31 рік у нього народився онук. Через 40 років онук став президентом, і сьогодні він стоїть перед вами. Та бам поон чи ខ្ញុំ ឬ ណៅ? ថាវាពិតជាមានប៉ាត់មែនដែលរដ្ឋាភិបាលនៃប្រទេសមួយហ៊ានកុហកនៅនឹងភ្នែកកុហកមនុស្សទូទាំងពិភពលោកតើបងប្អូនដឹងទេថាតើប្រទេសណាខ្លះដែលធ្វើទង្វើបែបហ្នឹងនោះគឺជាប្រទេសកុម្មុយនីសប្រទេសផ្ដាច់ការពួកគេកុហកអ្វីគ្រប់យ៉ាងកុហកគ្រប់ពេលតើហេតុអ្វីបានជាពួកគេចង់កុហកបែបហ្នឹងនោះក៏ព្រោះតែសត្រូវរបស់ពួកគេគឺជាការប៉ិតដូចនេះប្រទេសផ្ដាច់ការគឺខ្លាចនៅការប៉ិតខ្ញុំតែងតែបានឃើញបងប្អូនខ្លះចេះតែនិយាយថាកុំនិយាយអ្វីលំអៀងបងប្អូននេះគាត់និយាយមកធ្វើមើលតែគ្មានខាងខុសនឹងត្រូវខាងប៉ិតនឹងខាងកុហកអញ្ចឹងខ្ញុំគឺជាមនុស្សឯករាជ្យហើយខ្ញុំនិយាយអ្វីតែការប៉ិតទេការប៉ិតទៅរឿងដែលប្រទេសណាកុហកឬមិនកុហកវាមិនមែនជារឿងដែលពិបាកក្នុងការមើលអ្វីទេអ្វីដែលយើងត្រូវជឿជាក់គឺជឿទៅលើក្រុមហ៊ុនព័ត៌មានឯកជនដែលគេឯករាជ្យដែលខ្លួនឯងប៉ិតប្រកបដោយមិនមានរដ្ឋាភិបាលនៅពីក្រោយខ្នងអ្វីទេបងប្អូនដឹងស្ដាប់ហើយថារាល់ព័ត៌មាននៅក្នុងប្រទេសផ្ដាច់ការដូចជារុស្ស៊ីចិននិងកូរ៉េខាងជើងគឺរដ្ឋាភិបាលជាអ្នកគ្រប់គ្រងទាំងអស់អ្នកសារព័ត៌មានគ្មានសេរីភាពក្នុងការសរសេរទេគេត្រូវតែសរសេរឬនិយាយអ្វីតាមបញ្ជារបស់រដ្ឋាភិបាលមិនដោយពួកសេរីទេហើយបើនិយាយអ្វីខុសពីរដ្ឋាភិបាលបានកំណត់លទ្ធផលអាចបាត់បង់ការងារឬជាប់គុកដូចនេះយើងមិនអាចជឿព័ត៌មានអ្វីបានទេដែលចេញពីប្រទេសទាំងអស់នោះអ្វីទាំងអស់សុទ្ធតែជាការកុហកហើយពេលយើងស្ដាប់ព័ត៌មានទាំងអស់ហ្នឹងយូរៗទៅវាធ្វើឲ្យយើងល្ងង់ទៅមិនត្រឹមតែប៉ុណ្្នេះទេវាគឺជាការធ្វើខុសដល់ធម៌បំផុតសម្រាប់មនុស្សជាតិការក្បត់នៃការប៉ັດការក្បត់នៃភាពស្មោះត្រង់ការក្បត់នៃភាពយុត្តិធម៌កុហកយូរៗទៅការកុហកទាំងអស់នោះក៏បានកោខ្ពស់ដោយភ្នំរហូតដល់វាបំពល់ដល់បេះដូងនិងចិត្តគំនិតរបស់មនុស្សគ្រប់រូបដែលនៅក្នុងប្រទេសនោះរហូតដល់អ្វីដែលនៅសេសសល់នៅក្នុងខ្លួនរបស់ពួកគេវាគឺជាការស្អប់ដល់ជាតិសាសន៍ផ្សេងទៀតដែលការប៉ັດសាសន៍ដែលពួកគេបានស្អប់នោះគេមិនដឹងអ្វីផងគេមិនដែរទាំងកឹតដល់មនុស្សទាំងអស់នោះដែលស្អប់គេផងនេះគឺជាអ្វីដែលបានកើតឡើងចំពោះជនជាតិជ្វីបនៅពេលដែលហ៊ីតលែរឡើងកាន់អំណាចហើយរឿងដែលធ្វើឲ្យប្រជាជនខ្លួនឯងស្អប់សាសន៍ផ្សេងទៀតនេះវាក៏កំពុងតែកើតឡើងនៅក្នុងកូរ៉េខាងជើងដែរប្រជាជនកូរ៉េខាងជើងគ្មានផ្លូវអាចទទួលបានព័ត៌មានឯករាជ្យពីពិភពខាងក្រៅទេព័ត៌មានទាំងអស់ដែលពួកគេទទួលបានគឺបានតែមកពីរដ្ឋាភិបាលទាំងអស់ពួកគេគ្មានអ៊ីនធឺណិតទូលំទូលាយដូចយើងទេអ្វីដែលគេមានវាគឺជាអ្វីដែលមាននៅក្នុងប្រទេសដែលរដ្ឋាភិបាលកាន់កាប់នេះវាប្រៀបដូចជានៅក្នុងអណ្ដូងអញ្ចឹងរាល់ថ្ងៃនេះប្រជាជនកូរ៉េខាងជើងគេខ្លាចពួកជនបរទេសណាស់ពួកគេជឿថាពួកជនបរទេសនឹងសម្លាប់ពួកគេតើយើងអាចបន្តពួកគេបានដោយរបៀបណាបើនៅក្នុងប្រទេសពួកគេប្រាប់ប្រជាជនតែបែបហ្នឹងជារៀងរាល់ថ្ងៃរាល់ខែរាល់ឆ្នាំមួយជីវិតរបស់ពួកគេហើយគឺដឹងតែបែបហ្នឹងតើអ្វីទៅគឺជាព័ត៌មានឯករាជ្យតើបងប្អូនដឹងទេថាប្រព័ន្ធព័ត៌មាននៅប្រទេសសេរីគឺគ្មានពាក់ព័ន្ធអ្វីជាមួយនឹងរដ្ឋាភិបាលសូម្បីតែបន្តិចគេមានក្រុមហ៊ុនសារព័ត៌មានច្រើនណាស់មានរាប់រយការងាររបស់ពួកគេគឺរាយការណ៍ព័ត៌មានជាសាធារណៈហើយបើសិនជារដ្ឋាភិបាលរបស់ពួកគេធ្វើរឿងអាក្រក់នោះវាគឺជាការងាររបស់ពួកគេក្នុងការសរសេររាយការណ៍សព្វផ្សាយព័ត៌មានជាសាធារណៈជូនទៅដល់ប្រជាជនឲ្យបានដឹងដើម្បីឲ្យប្រជាជនមានការសម្រេចចិត្តថាគួរតែបោះឆ្នោតទម្លាក់មនុស្សអាក្រក់ចេញឬក៏អត់ឲ្យតែអ្នកនយោបាយណាពុករលួយគឺនៅមិនដែលបានយូរទេនេះដោយសារតែក្រុមហ៊ុនសារព័ត៌មានឯកជនទាំងអស់នេះឯងដែលបានចុះផ្សាយប្រាប់ជាសាធារណៈសូម្បីតែប្រធានាធិបតីណាធ្វើអាក្រក់ក៏មិនរួចខ្លួនដែរគេចុះផ្សាយទាំងអស់មិនខ្វល់ថាអ្នកមានឋានៈជាអ្វីទេគេមិនខ្លាចទេដូចជាប្រធានាធិបតីអាមេរិក Nixon និង Clinton បានធ្វើទង្វើមិនល្អពួកគាត់ក៏បានលាឈប់ពីតំណែងប្រធានាធិបតីមុនតែម្ដងមុននឹងគេបោះឆ្នោតទម្លាក់គាត់ចេញគេដឹងពីទង្វើអាក្រក់របស់ពួកគាត់គឺដោយសារតែអ្នកសារព័ត៌មាននេះហើយគេហៅថាលទ្ធិប្រជាធិបតេយ្យសេរីហើយរាល់ថ្ងៃនេះអ្នកសារព័ត៌មានគេបានសរសេររិះគន់ពីប្រធានាធិបតីជូបៃដិនសាហាវសាហាវណាស់ក
្មានប្រធានាធិបតីណាមួយរួចខ្លួនទេបើសិនជាគ្មានព័ត៌មានឯករាជ្យប្រកាសគឺវាគ្មានប្រជាធិបតេយ្យសេរីទេសមាជិកសភាអាមេរិកខ្លះត្រូវបានគេចាប់ដាក់គុកដោយសារតែពួកគេពុករលួយហើយអ្នកសារព័ត៌មានគេចុះផ្សាយប្រាប់ដល់ប្រជាជនឲ្យបានដឹងជាសាធារណៈនៅក្នុងប្រទេសសេរីគេមិនលាក់បាំងអ្វីទេអ្នកកសែតក៏ជាវីរៈបុរសដែរអ្នកខ្លះគេហ៊ានលះបង់ជីវិតខ្លួនឯងដើម្បីតែយកព័ត៌មានការពិតមកឲ្យប្រជាជនបានដឹងគេហ៊ានចោះតែយកព័ត៌មានផ្ទាល់តែម្ដងសូមបងប្អូនមើលឃ្លីបវីដេអូនេះតើតាហ៊ានរស្មីបានបាញ់អ្នកសារព័ត៌មានឯករាជ្យHas taken two rounds to his body armor, but is still stuck in the car. He runs. Hi, ថ្មីថ្មីនេះក៏មានអ្នកសារព័ត៌មានឯករាជ្យម្នាក់បានស្លាប់ផងដែរមានបងប្អូនខ្លះបាននិយាយថាកុំជឿព័ត៌មានពីប្រទេសពួកលោកសេរីព័ត៌មានទាំងអស់នោះគឺនិយាយល្អកាន់ជើងតែប្រទេសរបស់ខ្លួនឯងទេបងប្អូនណាដែលគិតបែបនេះគឺមានការយល់ច្រឡំទេអ្នកកសែតនៅក្នុងប្រទេសលោកសេរីគ្មានកាតព្វកិច្ចថែកូនរដ្ឋាភិបាលទេកាតព្វកិច្ចរបស់ពួកគេគឺរាយការណ៍តែពីរឿងការប៉ັດតែប៉ុណ្ណោះហើយពេលខ្លះទៅពួកគេក៏អាចនិយាយខុសឬច្រឡំបន្តិចបន្តួចដែរប៉ុន្តែពួកគេគ្មានចេតនានិយាយមួយបង្កាច់ឬក៏ហក់ទាំងស្រុងដោយព័ត៌មានប្រទេសផ្ដាច់ការទេហើយបើពេលណាពួកគេដឹងថានិយាយខុសឬក៏ច្រឡំពួកគេតែងតែទៅកែព័ត៌មានវិញបងប្អូនខ្លះនិយាយទៀតថាពួកមនុស្សនៅក្នុងប្រទេសពួកលោកសេរីគ្មានអ្នកណាហ៊ាននិយាយអាក្រក់ពីប្រទេសខ្លួនឯងទេរឿងនេះគឺបងប្អូនយកច្រឡំធំណាស់ការប៉ັດទៅចំណុចហ៊ាននិយាយអាក្រក់ឬខ្វែងគំនិតគ្នាជាមួយនឹងរដ្ឋាភិបាលនេះហើយវាគឺជាចំណុចខ្លាំងរបស់ពួកសេរីនេះចាំតែម្ដងគេហ៊ានធ្វើបាតកម្មរហូតគេបោះឆ្នោតផ្លាស់ប្ដូរមេដឹកនាំរហូតគេមិនខ្លាចទេគេចេញច្បាប់ថ្មីរហូតគេចាប់ពួកជនពុករលួយដាក់គុករហូតបើអ្នកធ្វើវីដេអូនៅ YouTube វិញគេធ្វើវីដេអូប្រឆាំងរដ្ឋាភិបាលរហូតនឹងគេមិនដាច់ចូលគុកផងហើយក៏គ្មានមន្ត្រីរាជការណាទៅរករឿងគេដែរនេះគឺជារឿងធម្មតាសោះនៅក្នុងប្រទេសពួកលោកសេរីសូម្បីតែខ្ញុំក៏បានរិះគន់ចង់7-8វីដេអូដែរខ្ញុំមិនដាច់មានបញ្ហាអ្វីផងដូចជាវីដេអូមួយនេះដែលខ្ញុំបាននិយាយថាអាមេរិកគឺជាអ្នកខុសដែលមកទម្លាក់ B52 លើប្រទេសកម្ពុជាហើយអាមេរិកទេដែលជាអ្នកជំពាក់កម្ពុជាតើហេតុអ្វីបានជាអ្នកដែលឈ្នះលើសង្គ្រាមព័ត៌មានវាមានសារៈសំខាន់ខ្លាំងសម្រាប់ពិភពលោកនៅក្នុងសតវត្សទី21ប្រសិនបើប្រព័ន្ធនៃការកុហកបានឈ្នះនោះការខូចខាតវាមិនមែនប៉ះពាល់លើតែពួកយើងក្នុងចំនួនឥឡូវទេវានឹងប៉ះពាល់ដល់កូនកូននិងចៅចៅរបស់យើងដែលមិនបានដឹងនៅរឿងការពិតបងប្អូនបើសិនជាយើងមិនបានដឹងថាការភូតកុហកនេះវាគឺជាការភូតកុហកផងតើធ្វើម៉េចទើបយើងអាចរៀនយល់ពីផលវិបាករបស់វាបានអាចជួយកែតម្រូវវាបានហើយធ្វើម៉េចទើបយើងអាចជួយឲ្យសង្គមមានការរីកចម្រើនបានបើយើងមិនទាំងដឹងផងថាវាគឺជាការភូតកុហកនេះគឺជាមូលហេតុដែលប្រព័ន្ធកុំមុនីប្រព័ន្ធនៃការភូតកុហកវាគួរឲ្យខ្លាចវាត្រូវតែចាញ់មិនឲ្យឈ្នះប្រព័ន្ធនៃការប៉ັດបានទេបើសគឺសខ្មៅគឺខ្មៅมันអាចខ្មៅមកនិយាយថាសហើយសនិយាយថាខ្មៅនោះទេតើហេតុអ្វីបានជាភាពងងឹតខ្លាចពន្លឺបងប្អូនគ្រាន់តែមើលចំណុចត្រង់នេះទៅប្រទេសចិនរុស្ស៊ីនិងកូរ៉េខាងជើងពួកគេខាំងអស់ហើយព័ត៌មានពីពិភពខាងក្រៅពួកគេបិទកម្មវិធីជាច្រើនដូចជា Twitter Facebook Instagram ប៉ុន្តែពេលបងប្អូនក្រឡេកមកមើលប្រទេសពួកលោកសេរីវិញគេមិនដែលធ្វើបែបនឹងទេរាល់ថ្ងៃនេះបើសិនជាអ្នកណាចង់មើលព័ត៌មានខ្លាំងខ្លាយរបស់រុស្ស៊ីចិនឬក៏កូរ៉េខាងជើងគឺមើលបានទាំងអស់គ្មានខាំងអ្វីទេនោះក៏ព្រោះតែគេដឹងពីប្រជាជនរបស់គេភាគច្រើនចេះមានការវិនិច្ឆ័យដោយខ្លួនឯងចេះបែងចែកបានអំពីភាពខុសគ្នារវាងការខុសស្នាព័ត៌មានមិនពិតនិងពិតបានប្រសិនបើប្រទេសផ្ដាច់ការទាំងនោះมันមានការភ័យខ្លាចអ្វីឬគ្មានរឿងអ្វីត្រូវលាក់បាំងនោះពួកគេនឹងមិនខាំងអ្វីទេពួកគេខាំងដោយសារតែខ្លាចប្រជាជនខ្លួនឯងដឹងនៅរឿងការប៉ັດបងប្អូនរឿងសង្គ្រាមព័ត៌មាននេះវាមិនមែនគ្រាន់តែជាព័ត៌មានដែលឲ្យយើងបានដឹងពីអ្វីខុសនិងអ្វីត្រូវតែប៉ុណ្្នឹងទេវានៅមានរឿងធំលើពីនេះទៅទៀតដែលវាតាក់ទងជាមួយនឹងរឿងកំណត់ថ្មីវានឹងកំណត់អនាគតរបស់ប្រទេសជាតិបើប្រទេសណាដែលមិនដែរបើកទទួលយកកំណត់ថ្មីប្រទេសហ្នឹងនឹងដើរក្រោយគេហើយមិនងាយនឹងរីកចម្រើនបានទេដូចនេះទ្វាគឺត្រូវតែបើកចំហដើម្បីទទួលយកកំណត់ថ្មីដើម្បីឲ្យពន្លឺភ្លឺបានបញ្ចាំងចូលដើម្បីឲ្យយើងបានរីកចម្រើនសូមអរគុណ